ដល់គ្នាថ្ងៃនេះខ្ញុំមកតាមសំណូមពរបងប្អូនអ្នក follower ខ្ញុំក៏ comment ថាឲ្យខ្ញុំបង្ហាញពីរបៀបពិធីកុំឲ្យកើតមូសចាកម្ចាត់មូសណាខ្ញុំមានពិធីមួយបែបធម្មជាតិធ្វើទៅបានផលចាបងប្អូនឃើញនេះធុងឈូកឯងធុងធុងនេះខ្ញុំបដោះឈូកខ្ញុំបានពីមិត្តភក្តិគាត់បដោះឲ្យហើយធុងឈូកខ្ញុំបងប្អូនមើលឲ្យច្បាស់ទៅអត់មានដង្កូវទឹកទេជាធម្មតាត្រូវមានដង្កូវទឹកណាខ្ញុំមានវិធីបែបធម្មជាតិគឺខ្ញុំមានរបស់ឈ្នះនេះបងប្អូនរបស់នេះគឺកម្ចាត់មូសបែបធម្មជាតិគឺវាកម្ចាត់ពីដង្កូវទឹកមកហ្មងអត់មានដង្កូវទឹកទេទឹកហ្នឹងហ៎គឺវាកម្ចាត់បើសិនជាមូសពងដាក់គឺពងហ្នឹងអត់អាចញាស់ទៅជាដង្កូវទឹកទេអ្នកបងប្អូនក្នុងមួយប្រអប់ហ្នឹងវាមាន6ប្រអប់ហើយជារបស់សរីរាង្គរបស់ organic ណាចាគឺរបស់ហ្នឹងវាអត់មានពុលទេព្រោះអីមិនបានខ្ញុំថាអញ្ចឹងព្រោះខ្ញុំសាកហើយហើយគេថា organic គឺ organic ទេបងប្អូននេះគេថា organic ទេហើយបើសិនជាវាគីមីខ្លាំងគឺឈូកខ្ញុំនេះដឹងមុខតែមិនរស់ហើយបាសជាងាប់តាំងមិត្តទៅឲ្យតាំងមួយអាទិត្យដំបូងព្រោះប្តីខ្ញុំដាក់អាថ្នាំហ្នឹងពេលមកដល់បានពីរថ្ងៃគឺគាត់ដាក់ឲ្យព្រោះគាត់ឃើញមានកូនកៅទឹកក្នុងនឹងច្រើនហើយស្រេចហើយអញ្ចឹងគាត់បោះនេះមកដុំបោះនេះមកដុំទៅហើយរយៈពេលអាយុកាលរបស់វាគឺរយៈពេល30ថ្ងៃបងប្អូនឬក៏អាចយូរជាងនឹងបន្តិចដែរវាទៅតាមទំហំធុងទឹកណាយ៉ាធុងទឹកដូចថាធុងធំធុងតូចអីចឹងណាបងប្អូននេះគេប្រាប់របៀបប្រើយើងនៅក្នុងនឹងទាំងអស់តែដោយសារប្តីខ្ញុំគាត់ហែកដាច់អស់លេងហើយនេះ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 គេដាក់30ថ្ងៃឬក៏យូរជាងហ្នឹងអីចឹងទៅនេះវែងឆ្ងាយឡាញលឹមយ៉ាបងប្អូនអាចរកទិញបាននៅអឺ Home Depot ចានេះខ្ញុំទិញនៅ Home Depot ឬក៏បងប្អូនអាចរកតាម website ក៏បាន screenshot ទៅហើយយកទៅរកនៅ website Amazon ឬក៏ស្អីស្អីផ្សារទំនើបផ្សេងផ្សេងហ្នឹងខ្ញុំគិតថាមានសម្រាប់បងប្អូននៅស្រុកអាមេរិកតែបងប្អូននៅប្រទេសផ្សេងផ្សេងខ្ញុំអត់ហ៊ានថាទេអញ្ចឹងតើបងប្អូន screenshot ទៅ screenshot យកទៅរកទៅវាល្អបងប្អូនវាកំចាត់តាំងពីដង្កូវទឹកអត់ឲ្យកើតជាមូសទេអញ្ចឹងយើងកាត់បន្ថយមូសបានច្រើនហើយបងប្អូនណាដែលដាំដំណាំដូចជាដំណាំមានផើងផើងមានថោផើងទឹកអញ្ចឹងណាទឹកច្រើនទឹកតិចអីអាហ្នឹងទៅតាមហ្នឹងទៅចាអញ្ចឹងខ្ញុំខ្ញុំបាននេះមួយគឺខ្ញុំពេញចិត្តហ្មងពួកអីវាយើងបានដំណាំដែលយើងស្រឡាញ់ហើយវាសុវត្ថិភាពទៀតវាអត់ពុលណាបងប្អូនសំខាន់គឺវាអត់ពុលហើយរូបរាងវាអញ្ចឹងពេលវាបោះចូលទឹកទៅអឺมันជាมันជាស្អាតទេក្រក់មើលពេលវារីកទៅអាក្រក់មើលប៉ិនគឺវាសុវត្ថិភាពនេះដូចបងប្អូនឃើញអញ្ចឹងចាវីដេអូនេះមានតែប៉ុណ្្នឹងហើយបងប្អូនរៀបរាប់ប្រាប់បងប្អូនពីវិធីកម្ចាត់មូសកុំឲ្យកើតមូសពីពីចៃទឹកពីដង្កូវទឹកទៅជាមូសចាអរគុណច្រើនជំរាបលា bye bye.